ជំរាបសួរសួស្តីអ្នកនរគ្នា welcome back ខ្ញុំសៃនីស្វាគមន៍មកកាន់វីដេអូ make up ថ្មីយើងខានធ្វើ make up យូរហើយវីដេអូ make up ថ្ងៃនេះគឺយើងធ្វើលក្ខណៈពណ៌កាឈុកហោះតែម្ដង pink hot ដែលជា theme របស់ Food Panda អញ្ចឹងបើសិនជាពុកម៉ែបងប្អូនអ្នកនរគ្នាចង់ដឹងថាសៃនី make up អញ្ចឹងមិនតោះឥឡូវយើងចាប់ដើមកុំឲ្យខាត់ពេកវីដេអូនេះឧបត្ថម្ភដោយ Food Panda ប្រើ promo code ស្រីនី10ដើម្បីទទួលបានការបញ្ចុះតម្លៃ$2សម្រាប់ការកម្ង$5ឡើងទៅដំបូងយើងចាប់ផ្ដើមពី primer ខ្ញុំត្រូវបិទបាំងហ៊ុនញើសខ្ញុំសិនខ្ញុំប្រើ Innisfree No Sebum Primer នេះដើម្បីយើងជួយឲ្យវាទៅពេញហ៊ុនញើសរបស់យើងណាអញ្ចឹងមុខយើង smooth ជាងមុនហើយបន្ទាប់មកដើម្បីឲ្យមុខយើងមើលទៅវារៀងភ្លឺហើយមានសំណើមគឺខ្ញុំប្រើជាមួយនឹង primer របស់ MAC ដែលប្រភេទ primer នេះគឺវាជួយឲ្យមុខយើងរៀងភ្លឺពេលដែលយើងដាក់ foundation ពីលើទៅក៏វានៅរៀងអលងតិចតិចដែរហើយជួយឲ្យ make up យើងនៅបានយូរបន្ទាប់មកយើងចូលមកដល់ foundation សំណប់ចិត្តខ្ញុំគឺ Hera Black Foundation ដែលជា foundation ចូលមុខលឿនម៉ត់សាហាវហើយសំខាន់គឺបិទបាំងស្នាមបានច្រើនទៀតអញ្ចឹងវិធីនៃការខ្ញុំតប់ foundation ឬមួយក៏ម្សៅតំណប់ខ្ញុំឲ្យចូលមុខគឺមាន2គឺទី1គឺខ្ញុំប្រើជាមួយនឹងជក់ដែលខ្ញុំដូចតែខ្ញុំលាបវាទៅដោះវានៅលើដៃហើយយើងទៅដោះវានៅលើមុខអញ្ចឹងកាលណាយើងប្រើជក់អញ្ចឹងទៅវាជៀសវាងនៃការយើងប្រើ product នៅលើមុខយើងច្រើនពេកតកាលណាម្សៅនៅលើមុខយើងច្រើនភាគរយនៃកកក៏វាច្រើនដែរអញ្ចឹងនៅពេលដែលយើងយកជក់មកលាបនៅលើមុខយើងនឹងហើយយើងយកប៉ង់មកតប់វាចូលអញ្ចឹងមិនមែនយើងដាក់មកពេញមួយមុខទេយើងដាក់មកចាហៀងសិនហើយចាំយើងតប់អញ្ចឹងកាលណាបើយើងដាក់មកពេញមួយមុខខ្លាចម្សៅនឹងវាស្ងួតទៅវានៅសល់ស្នាមជក់អញ្ចឹងយើងធ្វើមួយដុំយើងតប់មួយដុំធ្វើមួយដុំតប់មួយដុំអញ្ចឹងទៅមុខយើងស្អាតចឹង concealer គឺខ្ញុំប្រើជាមួយនឹង Missha Glow Concealer ដែលជា concealer ដែលខ្ញុំចូលចិត្តមែនតើវាស្រួល blend ហើយវាអត់ក្រាស់ខ្លាំងវាអត់ស្ងួតខ្លាំងណាចឹងដំបូងគឺខ្ញុំដាក់នៅលើតបភ្នែកខ្ញុំសិនដោយសារតែតបភ្នែកខ្ញុំថ្ងៃហ្នឹងយើងត្រូវការផាត់ពណ៌រៀងហោះអញ្ចឹងដាក់វាឲ្យរៀងសបន្តិចហើយបន្ទាប់មកគឺយើងចូលមកដល់ភ្នែកហ្មងអញ្ចឹងមកដល់ភ្នែកគឺយើងប្រើជាមួយនឹងពណ៌កាឈុកនេះរបស់ James Charles ខ្ញុំទិញ palette នឹងចង់មួយឆ្នាំហើយទៅបានប្រើចឹងយើងប្រើពណ៌កាឈុកស្ដើងនឹងមកលាបពេញតបភ្នែករបស់យើងសិនដើម្បីឲ្យបដិញពណ៌ឲ្យស្អាតចឹងណាហើយបន្ទាប់មកគឺយើងយកពណ៌កាឈុកហោះតែម្ដងដាក់មកពេញតបភ្នែកដាក់មកទៅហឹងមកអ្នកទាំងអស់គ្នាដោយសារតាពណ៌ eyeshadow យើងថ្ងៃនេះគឺមានតែមួយពណ៌នឹងទេអញ្ចឹងដំបូងគឺយើងដាក់ពេញមកភ្នែកប៉ុន្តែអ្វីដែលអ្នកទាំងអស់គ្នាជៀសវាងកុំឲ្យឃើញកកហោះម្ដុំហ្នឹងគឺយើងប្រើជក់ខុសៗគ្នាអញ្ចឹងមិញហ្នឹងខ្ញុំប្រើជក់រៀងធំទៅពណ៌វារៀងស្រាលកាលណាយើងប្រើជក់កាន់តែទូចពណ៌វាកាន់តែដិតទៀតអញ្ចឹងណាអញ្ចឹងយើងចង់បដិញសមោឲ្យពីដិតពីក្រោមឡើងទៅលើអញ្ចឹងនៅពេលដែលខ្ញុំដាក់អាពណ៌ដដែលហ្នឹងតែខ្ញុំ focus ទៅលើខាងក្រោមឯដែលខ្ញុំប្រើជាមួយនឹងជក់រៀងទូចជាងហ្នឹងចឹងអ្នកទាំងអស់គ្នាអាចឃើញទោះបីខ្ញុំប្រើតែមួយពណ៌ក៏វាបណ្ដេញពណ៌ឡើងទៅលើស្អាតដែរអ្នកនរគ្នាឃើញហោះចឹងណាទៅពេលដាក់ហូមភ្នែកអីចឹងទៅដឹងតែឆ្វាចស្អាតហ្មងចឹងយើងកុំភ្លេចអូសមកខាងក្រោមភ្នែកយើងដែរហើយបន្ទាប់មកយើងចូលដល់ eyeliner គឺខ្ញុំប្រើជាមួយនឹង Mistine eyeliner នេះដែលជា eyeliner សំណប់ចិត្តរបស់ខ្ញុំតែម្ដងអញ្ចឹងដំបូងគឺខ្ញុំចាប់ផ្ដើមពីកណ្ដាលភ្នែករបស់ខ្ញុំសិនខ្ញុំចូលចិត្តគូ eyeliner ពីក្រោមភ្នែកខ្ញុំសិនដើម្បីឲ្យមើលទៅថាទ្រេភ្នែកយើងទៅណាសិនអញ្ចឹងណាហើយបន្ទាប់មកបានយើងគូកតុយឡើងមកលើហើយសម្រាប់ eyeshadow ដែលបតិបតានឹងអត់អីយើងអាចជូតវាតាមក្រោយបានទេអញ្ចឹងដំបូងយើងគូកតុយវាឡើងមកលើមកហើយបានយើង connect វាទៅមកខាងក្រោមដូចដែរអ្នកទាំងអស់គ្នាអាចមើលតាមតាណាខ្ញុំមិនដឹងបញ្យល់មិនដែរវាដោយតាម mood ដែរអញ្ចឹងណា eyeliner របស់យើងហើយបន្ទាប់មកយើងបន្ថែមពណ៌កាឈូកពីលើនឹងទៀតដើម្បីវាកាន់តែដិតហើយយើងដល់ពេលយើងដាក់រោមភ្នែកហើយរោមភ្នែករបស់យើងគឺស្អាតមែនតើគឺខ្ញុំប្រើលក្ខណៈវារៀងដុំណាហើយវាបាសឡើងលើហើយក្រាស់អញ្ចឹងនៅពេលដែលយើងដាក់ជាមួយនឹងពណ៌ហោះទៅគឺវាសមគ្នាមែនតើបន្ទាប់មកយើងគ្រាន់តែយកជក់មកទៅដោះវាដើម្បីឲ្យវាចូលគ្នាហើយចុងក្រោយគឺយើងប្រើជាមួយនឹង mascara គឺខ្ញុំប្រើជាមួយនឹង Etude House Fake នេះដែលវាជួយឲ្យហូមភ្នែករបស់យើងស៊ីគ្នាជាមួយនឹងហូមភ្នែកដែលយើងពាក់អញ្ចឹងណាយើងលាបខាងលើហើយក៏យើងអត់ភ្លេចដែរខាងក្រោមទន្ទឹងនៅលើភ្នែកយើងគឺហើយហើយប៉ុន្តែឥឡូវ clean ហើយយើងកំង yellow cap pizza ពី Food Panda
នមែនតើឈ្ងុយញ៉ាំអ្នកទាំងអស់គ្នាមួយសិន so good ឥឡូវខ្ញុំបញ្ចូលសលេងឯណាតែខ្ញុំមានអារម្មណ៍ខ្ញុំ clean វិញបាត់ហើយនេះយើងញ៉ាំមន់មួយទៀតតែកុំញ៉ាំច្រើនពេកប៉ុណ្ណឹងបានហើយឥឡូវយើងតទៅវីដេអូយើងទៅមុខទៀតតោះបានហើយមើលប៉ុណ្ណឹងបានហើយហើយខ្ញុំចង់បន្ថែមទៀតថា Food Panda គឺពិសេសមែនតើដោយសារ Food Panda មានការ discount រាល់ថ្ងៃហ្មងថ្ងៃច័ន្ទដល់ថ្ងៃសុក្រមានការ discount រហូតដល់ 30% ហើយថ្ងៃសៅរ៍ថ្ងៃអាទិត្យមានការ discount រហូតដល់ 50% ហើយឥឡូវ Food Panda ទើបតែមាន pick up service ទៀតដែលអ្នកទាំងអស់គ្នាអាចកម្មង់តាមទូរស័ព្ទហើយយើងជិះទៅយកអញ្ចឹងណាមានការ discount 15% រហូតដល់ដាច់ចុងឆ្នាំហ្នឹងហ្មងអញ្ចឹងកុំភ្លេចប្រើ promo code ស្អីនេះដើម្បីទទួលបានការ discount $2សម្រាប់ការកម្មង់$5ឡើងទៅសម្រាប់អ្នកដែលប្រើប្រាស់ថ្មីអញ្ចឹងនៅពេលដែលយើងផាត់ភ្នែកយើងហើយយើងប្រើជាមួយនឹង concealer មិញតដែរហ្នឹងដើម្បីបិទបាំងស្នាមជាងមុនអញ្ចឹងមិញហ្នឹងក៏ពិត plan ខ្ញុំគឺលាបភ្នែកមុនគេតែខ្ញុំច្រឡំលាប foundation មុនគេបាត់ហើយអញ្ចឹងដោយសារតា eyeshadow យើងរៀងហោះអញ្ចឹងណាអញ្ចឹងខ្ញុំលាបប្រហើយ base របស់ខ្ញុំតាមក្រោយព្រោះអីនៅពេលដែលយើងលាបពណ៌រៀងដិតអញ្ចឹងទៅអាហុយ eyeshadow ហ្នឹងវាអាចធ្លាក់នៅលើមុខអញ្ចឹងយើងអាចសេរីវាតាមក្រោយបានអញ្ចឹងឥឡូវយើងចូលមកដល់ម្សៅផាត់ហើយម្សៅផាត់គឺខ្ញុំប្រើជាមួយនឹង For You Too ម្សៅផាត់ For You Too នេះដាក់ទៅគឺម៉ត់ហ្មងអ្នកទាំងអស់គ្នាចឹងម្សៅផាត់នេះគឺវាជួយទប់ជាតិខ្លាញ់ហើយជាពិសេសគឺវាជួយទប់ពេលអ្នកទាំងអស់គ្នាលាបម្សៅហើយមានអារម្មណ៍ថាមុខអ្នកទាំងអស់គ្នាសូវម៉ត់នៅពេលដែលដាក់នេះចូលទៅគឺវាមានអារម្មណ៍ថាធ្វើឲ្យសាច់ម្សៅរបស់យើងនឹងវាខាំចូលគ្នាទៅវាម៉ត់មែនតើហើយយើងចូលមកដល់ contour សម្រាប់ contour គឺខ្ញុំប្រើអានេះរាប់ឆ្នាំហើយមិនរាប់ឆ្នាំទេខ្ញុំប្រើវាឡើងកោះ10បាតទេអានេះចូលដល់ដបទី2ឯងកំប៉ុងទី2ឯងអញ្ចឹងដំបូងគឺយើងវាយថ្គាមរបស់យើងដើម្បីឲ្យឃើញទូចជាងមុនបើសិនជាអ្នកទាំងអស់គ្នាមានចំណាំអត់បើសិនជាភាគច្រើនបើសិនជាយើងលាបម្សៅហើយយើងអត់ contour ទោះបីម្សៅនឹងលេខ23ក៏ដោយក៏មានអារម្មណ៍ថាឃើញហោះដែរអញ្ចឹងសម្រាប់ណាគេដែលគាត់ទិញ cushion ទិញអីដែលមានអារម្មណ៍ថាហោះកុំបន្ទោខាងការ៉េមកពីយើងអត់ចេះ contour កាលណាយើង contour មុខយើងហើយយើងលាបថ្ពាល់លាបអីទៅគឺមុខយើងអត់ហោះទេព្រោះពីមុនស៊ីនីទិញលេខ23ក៏មានអារម្មណ៍ថាហោះដែរតែពេលឥឡូវលាបតែលេខ21ក៏លេងហោះដោយសារយើងចេះបន្ទាប់មកគឺយើងចូលដល់ចាមចាមគឺខ្ញុំប្រើជាមួយនឹង Elri All Day Long Eyebrow ដែលជាប្រភេទខ្មៅដៃគូចាមខ្ញុំចូលចិត្តមែនតើមុខវាទូចចឹងណាអញ្ចឹងដំបូងគឺខ្ញុំគូរឹមខាងក្រោមខ្ញុំសិនហើយខ្ញុំចូលចិត្តចាមត្រង់ហើយវែងអ្នកទាំងអស់គ្នាដឹងហើយអញ្ចឹងខ្ញុំគូវាឲ្យវែងជាង eyeliner ខ្ញុំបន្តិចដើម្បីមើលទៅឲ្យទម្រង់មុខយើងមើលទៅរៀងរបៀបនឹងណខ្ញុំមិនដឹងបញ្យល់អ្នកនរគ្នាមិនគេប៉ុន្តែ yes that's how I គូមកចាមអ្នកនរគ្នាអាចមើលបាននៅពេលយើងគូហើយយើងកុំភ្លេចសិតវាផងព្រោះបើអត់សិតទេវាឃើញកកម្ដុំហើយដើម្បីកុំឲ្យវាឃើញក្តិកក្តប់គឺយើងអាចយក concealer មកឆ្កៀលវាខាងក្រោមនឹងបានដើម្បីមើលទៅកាន់តែ on fleek បន្ទាប់មកគឺខ្ញុំប្រើជាមួយនឹង gel brow ឬមួយក៏ mascara សម្រាប់ចោមប៉ុន្តែនេះអត់មានពណ៌ទេអានេះគឺពណ៌វាគឺថ្លាថ្លាវាគ្រាន់តែជួយឲ្យចោមយើងវាបាសជាងមុនអញ្ចឹងណាអញ្ចឹងខ្ញុំដោយសារតែថ្ងៃនេះយើងផាត់មុខរៀងដិតអញ្ចឹងខ្ញុំចង់ឲ្យចោមខ្ញុំមើលទៅវាបាសហើយវាឆ yes អញ្ចឹងចាំយើងហើយតែឥឡូវខ្ញុំមានអារម្មណ៍ថាភ្នែកខ្ញុំវារៀងស្អាតបន្តិចអញ្ចឹងខ្ញុំប្រើជាមួយនឹង glitter ពណ៌សជាមួយនឹងពណ៌សាច់របស់ Clio នេះស្អាតមែនតើមកដាក់នៅខាង inner corner ឬមួយក៏ខាងក្នុងនៃភ្នែករបស់ខ្ញុំដើម្បីឲ្យពេលយើងងាកទៅងាកមកវារៀងភ្លឺបន្តិចគេតែដាក់តែបន្តិចគេនៅខាងក្នុងភ្នែកខ្ញុំហ្នឹងបន្ទាប់មកយើងចូលដល់ថ្ពាល់ខ្ញុំប្រើជាមួយនឹង For You Too ថ្ពាល់នេះគឺពណ៌រៀងលក្ខណៈការឈុកស្លេកការឈុកបែកសាច់ខ្ញុំអត់ដោយសារតែភ្នែកយើងហោះហើយអញ្ចឹងកាលណាយើងដាក់ថ្ពាល់យើងហោះទៀតខ្ញុំខ្លាចដូចហ៊ីអញ្ចឹងយើងដាក់ពណ៌រៀងរបៀបសកមស្លេកហើយបន្ទាប់មកខ្ញុំបន្ថែមជាមួយនឹងថាត blush របស់ថាតនេះដែរដែលពណ៌វារៀងសកមដែលវាអត់ហោះទេអញ្ចឹងយើងដាក់នៅលើថ្ពាល់យើងទៅដើម្បីឲ្យឃើញមុខយើងរៀងអៀនមានសាច់ឈាមនឹងគេកុំឲ្យស្លេកពេកហើយយើងប្រើជាមួយនឹង highlight របស់ Smashbox នេះគឺស្អាតខ្លាំងមែនតើហ្មងវាមិនមែនជាប្រភេទ highlight ដែល bling ណានៅពេលដែលយើងលាបលើមុខទៅមុខយើងវាលក្ខណៈរលោងដូចគ្រាប់ពាក់មិនមែនជារបៀប bling ទេអាពាក់គុជខ្ចងអញ្ចឹងវា vibe វាគឺអញ្ចឹងហើយបន្ទាប់មកគឺខ្ញុំប្រើ highlight ទៀតតែរបស់ Kylie នេះគឺខ្ញុំយកមកដាក់នៅលើច្រមុះខ្ញុំដើម្បីឲ្យច្រមុះខ្ញុំស្រួចជាងមុនហើយឥឡូវយើងចូលដល់ក្រែមអញ្ចឹងក្រែមខ្ញុំយកប៉ុងម្សៅខ្ញុំនឹងមកតាប់ពេញមាត់ខ្ញុំសិនហើយខ្ញុំប្រើជាមួយនឹងក្រែម Romance ដែលនេះគឺពណ៌កាឈូក
hiện ho đấy tại vì ở sơ ho mà này ho nè ở cái vô lật nhom liệp bình một hai nhom ở chỗ chật râm một nhom ở việt đạch bình chân nhom có do chuột nhom mà nhi vì ở blur chân á nè hay bắt tọt mất cái dương phở tụt nhỏ nè chân dương liệp bị hàng khăn chân quan đi viền bay cả hòm tích bay cả trụng tích chân nơi bây để dương liệp kem hai make up dương hai so ok nè tặng ngọc nè lợi make up dương cứ hào giấy vậy tới make up ở dương ní cứ miên lẹ cái nè po hiện ho mến bồn tái lẹ cái nè tha mẹ bong sấy đưa môi cờ pon để quạt trong make up po hiện ho tục thọt hú đưa môi cờ tay cầm thi em xem cứ ai xạ cho mùi nâng make up ní ban chia percent nè để quạ sơ cho chật phử plate trắng á trắng hoạt động cứ nhôm tay đập hạt một po hiện phử plate bồn tái ní hiện mệt in trắng tới po hiện ho từ đời tìm dương cứ food panda po hot pink tay mà đòn trà trắng video ní cứ miên tập bên nâng té xong ở con food panda mình tên để ban sponsor this video hay nhôm giật cơm tha nè tặng ngọc nè cho chật this video đây trắng bạn nè ngọc nè cho chật complete like subscribe share hai chục khi nào video khỏi bye bye mình đi I like the way you pink it I like the way you pink it everybody know video nàyឧបត្ថម្ភដោយ Food Panda ប្រើ promo code ស្រីនេះ10ដើម្បីទទួលបានការបញ្ចុះតម្លៃ$2សម្រាប់ការ